រាបសួរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube សូមប្រងប្រទានពរសូមប្រងប្រទានពរអាមែនថ្ងៃនេះជាថ្ងៃទី15ត្រូវនឹងថ្ងៃច័ន្ទខែ4ឆ្នាំ2019អាមែនសូមជម្រាបសួរសាវកប៉ុលអាមែនប៉ុលអាំងអាមែនប្រងប្រទានពរថ្ងៃនេះប៉ាប៉ាចង់និយាយពីរឿងស្រាបន្តិចពីព្រោះរដូវនេះខាងលោកីគេចូលឆ្នាំណាហើយយើងជាអ្នកគ្រីស្ទៀនមិនត្រូវរួមចំណាយទេអរគុណប្រងប៉ាប៉ាបានចែកចាយមេរៀននឹងហើយហើយប៉ាប៉ាមិនបកក្រោយទេគឺមិនត្រូវចូលរួមទេហើយអរគុណប្រង Amen God bless you too my daughterAmen. God bless you. បងទៀនពងថ្ងៃនេះប៉ាប៉ានិយាយពីរឿងអ្នកដែលគេចូលចិត្តផឹកអ្នកដែលគេចូលចិត្តផឹកព្រោះអ្នកខ្លះគេយកខកំពីមកនិយាយថាប្រងឲ្យផឹកប៉ុន្តែកុំឲ្យស្រវឹងអូខេប៉ុន្តែតើប្រងអនុញ្ញាតឲ្យផឹកអត់អត់មានខកំពីណាហាមប្រាមមិនឲ្យផឹកទេមិនអញ្ចឹងហ៎ប៉ុន្តែព្រះអង្គនិយាយរឿងមួយដែលធ្វើឲ្យខ្លួនឯងគិតពិចារណាឡើងវិញម្ដងទៀតអូខេមេរៀនចាស់ប៉ាប៉ាបានប្រាប់ហើយថាកុំឲ្យយើងស្រវឹងនឹងគ្រឿងស្រានឹងគ្រឿងស្រវឹងប៉ុន្តែឲ្យយើងស្រវឹងជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធវិញអូខេហើយប៉ាប៉ាបានគ្រប់បង្រៀនហើយប៉ាប៉ាមិនបកមកវិញទៀតទេពីព្រោះជាមេរៀនមួយដែលញឹកញយពេកប៉ុន្តែមេរៀនថ្ងៃនេះតកតងនឹងមេស្រាតកតងនឹងដំបែតកតងនឹងអ្នកប្រមឹកក្នុងព្រះបន្ទូលព្រះអង្គអ្នកប្រមឹករដូវចូលឆ្នាំខាងលោកីនេះគេហៅយើងស៊ីផឹកហើយទោះបីយើងមិនផឹកក៏យើងរួមតុកជាមួយដែរហើយដូច្នេះហើយមុននឹងបន្តិចប៉ាប៉ាបានអធិដ្ឋានមិនបានអធិដ្ឋានទេឲ្យកូនប៉ានៅខាងសុកចិនគាត់អានព្រះបន្ទូលហើយប៉ាប៉ាចង់អានព្រះបន្ទូលនេះជាមួយនឹងកូនឯងដែរតាក់ទងនឹងស៊ីផឹកឬក៏ចូលរួមតុកជាមួយនឹងគេអូខេក្នុងកូពីកូរិនថូសទី1អូខេចំពុក5ខ11អូខេមុននឹងប៉ាប៉ាអានប៉ាប៉ាសូមឲ្យកូនឯងសូមរួមចាក់អធិដ្ឋានដើម្បីទទួលមេរៀននេះបានអរគុណព្រះអង្គសូមរួមចាក់អធិដ្ឋាន Holy Spirit Generation ចំនួននៃព្រះវិញ្ញាណបរិសុទ្ធអាបាព្រះបិតាក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយសូមរងចាក់ព្រេងតាំងឲ្យកូនទាំងអស់គ្នាឥឡូវនេះឲ្យកូនទទួលចំណេះចេះដឹងពីឋានសួគ៌ឲ្យកូនទទួលវិញ្ញាណក្នុងការចេះដឹងឥឡូវនេះក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទកូនសូមអរព្រះគុណទ្រង់នៃសេចក្តីស្រឡាញ់មេត្តាករុណារបស់ទ្រង់សូមព្រះអង្គចាក់ព្រេងតាំងឲ្យកូនទាំងអស់គ្នាដើម្បីឲ្យកូនបានយល់ពីបំណងផាទេនេះព្រះឲ្យកូនចេះស្ដាប់តាមធ្វើតាមគោរពតាមបំណងផាទេនេះព្រះឥឡូវនេះក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនអរគុណព្រះអង្គសូមជម្រាបសួរដល់លោកគ្រូពេត្រុសអាមែនសូមព្រះអង្គប្រទានពរដល់លោកគ្រូក្នុងការងារពិសេសកម្មរបស់លោកគ្រូឲ្យបានជោគជ័យតទៅមុខទៀតអាមែនសូមព្រះអង្គប្រទានពរដល់លោកគ្រូហើយនិងក្រុមការងារក្រុមគ្រួសារផងដែរសូមបើកព្រះបន្ទូលព្រះអង្គក្នុងគម្ពីរកូរិនថូសទី1ចំពុក5ខ11អាមែនគឺខ្ញុំបានសរសេរមកដល់អ្នករាល់គ្នាដោយនៃយ៉ាងនេះថាបើមានអ្នកណានៅក្នុងពួកជំនុំមិនមែនក្រុមជំនុំទេអូខេបើមានអ្នកណានៅក្នុងពួកជំនុំជាមនុស្សកំផិតឬលោភឬថ្វាយបង្គំឬព្រះឬជេរប្រមាថជាអ្នកប្រមឹកជាអ្នកប្រមឹកឬប្លន់កំហែងនោះមិនត្រូវឲ្យថប់ប្រសប់នឹងគេឡើយក៏មិនត្រូវទាំងបរិភោគជាមួយនឹង
គេផងអ្នកខ្លះយល់ខកំពីនេះច្រឡំតើប្រងស្អប់គេមែនទេហេតុអីប្រងមិនឲ្យយើងរួមតុកជាមួយគេឧទាហរណ៍រដូវនេះខាងលោកកៃគេចូលឆ្នាំហើយគេពងជូនពោគ្រប់គ្នាគេសែនជ្រូកខ្វាយទាខ្វាយទាកប៉ាស្រាបៀទឹកថ្នោតជូអាមិនជូអាផ្អែមអារៀកមូលក៏មកដែរហើយគេហៅយើងទៅចូលរួមតុកជាមួយតើនៅក្នុងពួកគេនឹងតើមានអ្នកកំផិតអត់តើមានអ្នកលោភអត់តើពួកគេថ្វាយអង្គមរូបព្រះអត់តើពួកគេមានពាក្យអសរុះជេរប្រមាថអត់តើពួកគេជាអ្នកប្រមឹកឬក៏អត់តើពួកគេជាអ្នកកំហែងឬក៏អត់ប្រងប្រាប់ថាកុំឲ្យយើងថប់ប្រសពមានន័យថាកុំឲ្យយើងមានទំនាក់ទំនងជាមួយនឹងពួកគេដែរក៏មិនឲ្យមិនត្រូវទាំងបរិភពជាមួយនឹងគេផងហេតុអីប្រងហាមខាត់ដល់ថ្នាក់ហ្នឹងគំភ្លេចថាយើងជាព្រះវិហាររបស់ព្រះពេលណាយើងខ្លាចជាព្រះវិហាររបស់ព្រះព្រះអង្គបានញែកយើងចេញជាបរិសុទ្ធអេមែននៅពេលណាយើងជាមនុស្សបរិសុទ្ធហើយយើងទៅជួចូលរួមជាមួយនឹងអ្នកអត់បរិសុទ្ធឬក៏មនុស្សដែលអត់បរិសុទ្ធឬក៏អ្វីអ្វីដែលអត់បរិសុទ្ធវាប៉ះពាល់ដល់ភាពបរិសុទ្ធរបស់យើងយើងបានបរិសុទ្ធដោយសារព្រះគុណដោយសារព្រះអង្គបានលុបលាងយើងហើយព្រះអង្គបានផ្លាស់ប្រែជីវិតចាស់យើងហើយយើងបានញែកចេញជាបរិសុទ្ធសម្រាប់សេរីរុងរឿងរបស់ព្រះអង្គហើយនៅពេលមួយយើងបោះជំហានឃ្លាតឆ្ងាយពីការរបងផ្ទះឬក៏ការឃុំឃាំងឬក៏ការដំបូលមានឬក៏ការស្ដាប់បង្គាប់របស់ព្រះយើងលែងចេញជាបរិសុទ្ធទៀតហើយនៅពេលណាយើងចូលរួមតុកជាមួយអ្នកដែលមិនបរិសុទ្ធចូលរួមតុកនោះគឺនិយាយសាសងគ្នាញ៉ាំអាហារលាយឡំគ្នាជាមួយនឹងគ្នាបងមានព្រមថាកុំឲ្យយើងចូលរួមជួនកាលយើងថាខ្ញុំអត់ញ៉ាំណាប៉ុន្តែខ្លួនឯងចូលរួមរួមយ៉ាងម៉េចនិយាយលេងសើចជាមួយគ្នាឌឺដងចេះយើងសើចខឹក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 វិញ្ញាណជួបប្លុកប្លុកប្លុកយើងលេងคลายជាមនុស្សបរិសុទ្ធទៀតឯងអញ្ចឹងបងហាមផ្ដាច់ហាមផ្ដាច់ហាមផ្ដាច់អូខេប៉ះចុះព្រះយេស៊ូពេលដែលចូលរួមតុកនោះមែនព្រះអង្គបានពេលនឹងជំនាន់នោះព្រះអង្គយាងមកផែនដីព្រះអង្គបានទៅជួបជាមួយអ្នកណាជាមួយអ្នកឈឺព្រះអង្គប្រៀបធៀបអ្នកដែលពួកគេនឹងជាអ្នកឈឺហើយពួកគេត្រូវការព្រះខ្លាំងណាស់អូខេណាព្រះអង្គដើរជាមួយស្រីខូចពួកអ្នកស៊ីផឹកអ្នកប្រមឹកប៉ុន្តែសួរតែព្រះអង្គជាអ្នកផឹកអ្នកប្រមឹកអត់អត់ទេប៉ុន្តែពួកផារីស៊ីគេមកផ្សាយផ្សាយថាហេតុអីជនជាតិយូដាហេតុអីលោកចូលរួមជាមួយនឹងគេពួកគេអត់បរិសុទ្ធផងព្រះអង្គមានព្រមទូថាម៉េចថាអ្នកឈឺមិនត្រូវការគ្រូពេទ្យទេប៉ុន្តែពួកគេឈឺពួកគេឈឺទូនីតិព្រះយេស៊ូគ្រីស្ទដែលយើងមកផែនដីគឺស្វែងរកអ្នកឈឺស្វែងរកអ្នកពួកគេដែលកំពុងតែមានបាបពួកផារីស៊ីដែលតាំងខ្លួនគេថាខ្លួនគេអត់បាបពួកផារីស៊ីដែលតាំងខ្លួនគេជាអាចារ្យជាគ្រូពួកផារីស៊ីដែលថាពួកគេជាបរិសុទ្ធស្អាតតែសម្បកក្រៅទីពួកគេលាងឆ្នាំងលាងចានតែសម្បកក្រៅទីខាងក្នុងនៅតែកំអែលខ្មៅគគ្រិចមើលខាងក្រៅស្អាតស្អំបរិសុទ្ធណាស់ប៉ុន្តែខាងក្នុងប្រឡាក់ដោយអំពើបាបភារកិច្ចព្រះយេស៊ូវដែលមករួមតុកជាមួយនឹងអ្នកដែលមិនបរិសុទ្ធគឺដោយសារពួកគេជាមនុស្សឈឺពួកគេជាមនុស្សមានបាបចំពោះយើងរាល់ថ្ងៃនេះបើកូនឯងមានបេសកកម្មធ្វើគាត់ឯងទៅកន្លែងហ្នឹងគឺអត់ខុសទេប៉ុន្តែបញ្ហារឿងនេះប៉ាប៉ាមេរៀនថ្ងៃនេះប៉ាប៉ាមិនមែននិយាយបេសកកម្មទេប៉ាប៉ានិយាយចូលរួមតុកដោយជាមិនមែនបេសកកម្មដូចគេហៅដូចគេហៅគេខាងលោកគេគេមិនធ្វើបន់ជួឆ្នាំហើយគេហៅខ្លួនឯងទៅខ្លួនឯងមិនមានបេសកកម្មណាស់ទៅទៅទេខ្លួនឯងទៅជាភ្ញៀវមានថាគេហៅថាមកញ៉ាំបាញ់ឆែវមកញ៉ាំទាកប៉ាមកញ៉ាំជ្រូកខ្វាយមកញ៉ាំចាប់ឆាយមានអីទទួលទេមានតែស្រាសហើយយើងនិយាយថាខ្ញុំផឹកទេហើយយើងក៏ទៅចូលរួមដែរប៉ុន្តែយើងតាំងក្នុងចិត្តថាខ្ញុំអត់ផឹកខ្ញុំអត់អីទេដល់ទៅទៅខ្លួនឯងទៅដល់ឮគេលេងសើចគេច្រៀងការ៉ាអូខេគេអីខ្លួនឯងទៅក្នុងបរិវេណមួយដែលអត់បរិសុទ្ធនាំឲ្យខ្លួនឯងមិនបរិសុទ្ធ
ផ្ទុយទៅវិញបើសិនជាព្រះអង្គក៏ហៅខ្លួនឯងថាខ្លួនឯងរដូវចូលឆ្នាំនេះខ្លួនឯងទៅភូមិទៅស្រុកកដាលឧទាហរណ៍ព្រះអង្គបានក៏ហៅខ្លួនឯងទៅហើយទៅនឹងគេជប់លៀងស៊ីផឹកដូចគ្នាមានជ្រូកខ្វាយមានទាខ្វាយមានអីទាំងអស់ប៉ុន្តែខ្លួនឯងមានភារកិច្ចមួយមានគេឈឺនៅនឹងថាងគាត់ឈឺកោងខ្នង20ឆ្នាំហើយគាត់ត្រូវការព្រះអង្គជាបាទពេលណាខ្លួនឯងទៅខ្លួនឯងមានមីសៀងមានភារកិច្ចត្រូវបំពេញពេលហ្នឹងខ្លួនឯងអត់មានចូលរួមជាមួយនឹងគេទេខ្លួនឯងដើរតួផ្សេងខ្លួនឯងដើរតួជាអ្នកបំរើព្រះដោយអង្គព្រះយេស៊ូវចឹងឃើញទេមួយគេហៅបេសកកម្មមួយទៀតគេហៅទៅដោយស្ម័គ្រចិត្តឲ្យចេះបែងចែកបេសកកម្មហើយទៅដោយស្ម័គ្រចិត្តដូចគេហៅបងប្អូនទៅស៊ីផឹកក្នុងផ្ទះឬក៏មកជប់លៀងមករួមគប់កំណើតកូនមកគប់កំណើតអាពីពាខ្ញុំបងប្អូនអត់មានបេសកកម្មអីទេក៏អត់មានទូនីតិអីដែរបងប្អូនទៅដោយស្ម័គ្រចិត្តបងថាកុំយើងស្អប់គេអត់អត់ទេយើងការពារខ្លួនឯងបើចង់ចងដៃគេឬក៏ចូលរួមរំលែកទុកគេស្រោមសបត់ឬក៏វេលួយឲ្យគេទៅឬក៏ឲ្យកាដូតាមរយៈអ្នកផ្សេងទៅកុំចូលរួមហើយយើងមិនស្អប់ខ្ពើមគេទេយើងរក្សាភាពបរិសុទ្ធខ្លួនឯងឲ្យនឹងថឹងប៉ុន្តែបើសិនជាគេហៅចេះវិញណាក្នុងវិធីជប់លៀងហ្នឹងគេថាឥឡូវអ្នកគ្រូមកជប់លៀងផ្ទះខ្ញុំផងពីព្រោះខ្ញុំចង់ឲ្យអ្នកគ្រូអតិថានឲ្យម្ដាយខ្ញុំដែលគាត់ឈឺជើងអាហ្នឹងអត់អីទេអាហ្នឹងយើងទៅដោយមានបេសកកម្មទៅដោយបំពេញភារកិច្ចអីមួយពេលហ្នឹងយើងអត់បានទៅចូលរួមទេយើងមានគោលដៅមួយគឺព្យាបាលផ្សាយដំណឹងល្អប្រោះជំងឺដេញរ៉ាគាត់ណៃស្ដាប់តាន់អត់ព្រះអង្គមិនអោយយើងចូលរួមតុកជាមួយមិនអោយយើងមានទំនាក់ទំនងជាមួយរបស់ដែលមិនបរិសុទ្ធអាមែនហើយព្រះអង្គប្រាប់ហើយព្រះអង្គយាងមកផែនដីនេះមកស្វែងរកអ្នកដែលឈឺពួកគេហ្នឹងឯងដែលអត់បរិសុទ្ធពួកគេជានឹងមានបាបហ្នឹងឯងហើយតែយើងមានបេសកកម្មយើងទៅរកអ្នកហ្នឹងឯងប៉ុន្តែបើអត់យើងមានបេសកកម្មអីអត់មានគោលដៅអីកុំបដោយខ្លួនទៅចូលក្នុងកន្លែងអញ្ចឹងអ្នកខ្លះថាខ្ញុំទៅសិនទៅក្រៃលោមានការងារធ្វើអូខេទៅសិនទៅក្រៃលោមានការងារធ្វើតែទៅនោះមិនខ្វះអ្នកឈឺទេមានន័យថាយើងអត់ទាន់ដាក់គោដៅច្បាស់លាស់មានន័យថាយើងទៅដោយអត់ពឹងផ្អែកព្រះវិញ្ញាណបរិសុទ្ធបើកូនឯងមុននឹងទៅកូនឯងអធិដ្ឋានដល់ព្រះអង្គហើយកូនចង់ទៅបម្រើការងារព្រះអង្គនៅទីនោះពេលហ្នឹងកូនឯងមានបេសកកម្មពេលហ្នឹងកូនឯងមានគោដៅបើកូនឯងថាងទៅសិនទៅក្រៃលោមានម៉ាច់ទៅតិចបើកូនឯងអត់ច្បាស់លាស់ខ្លួនឯងកុំទៅអីអាមែនអូខេចុះបន្តផ្សាយដំណឹងល្អក្នុងនោះមិញវិញអូខេបានឲ្យតែយើងមានបេសកកម្មយើងទៅផ្សាយបានឧទាហរណ៍ថាគេឧទាហរណ៍គេធ្វើបុណ្យនៅវត្តអូខេហើយកូនឯងចង់ទៅវត្តមិនទៅអីចុះទៅផ្សាយដំណឹងល្អណាដោយវិចិត្រគាត់សួរនឹងត្រូវហើយយើងដឹងតែកន្លែងហ្នឹងមិនជាកន្លែងបរិសុទ្ធទេប៉ុន្តែព្រះអង្គគោដៅព្រះអង្គគឺប៉ះពាល់ពួកគេហ្នឹងឯងប៉ុន្តែកូនឯងដាក់គោដៅបើកូនឯងអត់ដាក់គោដៅទាំងខ្ញុំទៅចង់ទៅមើលគេលេងនៅវត្តអាហ្នឹងកុំទៅប៉ុន្តែបើកូនឯងថាខ្ញុំចង់ទៅបម្រើការងារព្រះអង្គនៅទីនោះដាក់បេសកកម្មដាក់គោដៅដាក់ការងារខ្លួនឯងខ្លួនឲ្យមានគោដៅសិនថាខ្ញុំចង់យ៉ាងហោចណាស់ក៏បានអធិដ្ឋានឲ្យម្នាក់ដែរអូខេទៅចុះបើអត់មានគោដៅត្រូវទៅទេខ្ញុំចង់ទៅមើលគេតែគេធ្វើអីនោះក្រៃលោអ្នកនោះមានឈឺមានអីចឹងទៅខ្ញុំអាចទិដ្ឋានកុំដាក់គោដៅសិនទៅថាខ្ញុំទៅគោដៅខ្ញុំទៅបម្រើការងារព្រះអង្គទៅផ្សារនឹងអតទិដ្ឋានគេដាក់គោដៅហើយចាំបោះជំហានកុំទៅដល់នោះហើយចាំនឹកគិតពេលហ្នឹងយើងចូលរួមហើយអូខេនិយាយការពិតទៅអត់មានណាប្រខំឲ្យខ្លួនឯងទៅវត្តទេឬក៏ទៅជប់លៀងឬក៏អីអត់មានទេគូនឯងត្រូវមានចំហខ្លួនឯងដាក់គោដៅខ្លួនឯងបានជោគជ័យអូខេម្ដងទៀតប្រងមិនឲ្យយើងផប់ប្រសពកុំឲ្យយើងមានទំនាក់ទំនងជាមួយអ្នកណាមនុស្សកំផិតមនុស្សលោកថ្វាយគុំរូបព្រះមនុស្សជេរប្រមាថនៅកន្លែងស៊ីផឹកតារៀងស៊ីផឹកជ្រុលហើយ
អាមេតំបែហ្នឹងវាអីវាធ្វើការអាមេតំបែស្អីគេគឺជាអំពើបាបហ្នឹងឯងហើយមេតំបែនោះនៅក្នុងអំប៉ាំងក៏វានៅក្នុងស្រាដែរតំបែអាចធ្វើឲ្យអំប៉ាំងប៉ោងក៏វាធ្វើឲ្យស្រាស្រវឹងដែរហើយមេនឹងឯងមេអរៈនឹងឯងពេលណាវាចូលក្នុងរូបរាងកាយហើយវាទៅប៉ះពាល់កន្លែងណាកន្លែងដែលព្រះវិញ្ញាណបរិសុទ្ធស្នាក់នៅដែរពេលនោះហើយវាត្រួតត្រាលើរូបរាងកាយហើយវាចាប់ផ្ដើមអីទីមួយសើចអាអ្នកសើចជ្រុលក៏សើចជ្រុលអាអ្នកប្រមាថប្រមាថអាអ្នកស៊ីជូវាចេញមកស៊ីជូចរិតកិនប៉ាប៉ាធ្លាប់ឃើញអ្នកខ្លះទៀតមនុស្សប្រុសសោះតដើរស្លៀកសរងឲ្យគេរំឲ្យគេមើលថាអូមួយនឹងវាសវឹងហើយអឺឈួតសត្វពេលណាមេដំបែហ្នឹងពេលណាអាមេបាបហ្នឹងអាមេកំណាចហ្នឹងចូលទៅដល់កន្លែងដែលព្រះវិញ្ញាណបោះសត្វស្នាក់នៅទីតាំងតែមួយនេះអរៈក៏វាចង់បានកន្លែងហ្នឹងមានថាមេដំបែឬក៏មេស្រាឬក៏វិញ្ញាណអរៈសោចហ្នឹងហើយព្រះវិញ្ញាណបោះសត្វក៏ចង់បានកន្លែងហ្នឹងដែរសួរថាបុគ្គលនឹងស្វែងរកមួយណាចង់បានគ្រឿងសង្វឹងចូលឬក៏ចង់បានព្រះវិញ្ញាណបោះសត្វចូលដល់ឯហ្នឹងចាំមិនថាពេលណាមនុស្សស៊ីផឹកជ្រុលជេរប្រមាថមើលងាយហើយដូច្នេះព្រះអង្គថាកុំអោយផប់ប្រសពបបអានម្ដងទៀតកូពីកូរ៉ូថូចំពុក5កូរ៉ូថូទី1ចំពុក5ខ11អូខេគឺខ្ញុំបានសរសេរមកអ្នករាល់គ្នាថាតាមរករាល់គ្នាដោយនេះយ៉ាងនេះថាបើមានអ្នកណានៅក្នុងពួកជំនុំអូខេជាមនុស្សកំផិតលោកថ្វាយបង្គំរូបព្រះឬជេរប្រមាថជាអ្នកប្រមឹកឬប្លន់កំហែងនោះមិនត្រូវឲ្យផប់ប្រសពនឹងគេឡើយអត់ឲ្យយើងចូលរួមទេក៏មិនត្រូវទាំងបរិភោគជាមួយនឹងគេផងកុំរួមតុកជាមួយដើម្បីញែកខ្លួនឲ្យបានបរិសុទ្ធអ្នកខ្លះគេថាអ្នកគ្រីស្ទានវាយរឹកអូខេឲ្យគេនិយាយចុះអ្នកគ្រីស្ទាននឹងនិយាយពេញមាត់ថាស្រឡាញ់គេស្រឡាញ់គេដកខនមហាវិញ្ញាបាយជាមួយនឹងមកសោះឲ្យគេនិយាយទៅពេលកូពីបរិញ្ញយើងស្រឡាញ់គេស្រឡាញ់គេដកគេហៅមកជប់លៀងភូកបំណើតកូនអត់មកសោះឲ្យគេនិយាយទៅព្រោះគេអត់បានអានព្រះកម្ពីគេអត់បានអានខនេះទេពួកអ្នកដែលគេនិយាយចឹងគេអត់យល់ច្បាស់ទេហេតុអីខ្លួនយើងត្រូវញែកជាបរិសិទ្ធអ្នកគ្រីស្ទានសាមញ្ញគេអត់យល់ខនេះទេគេហៅទៅបន់ខួរកំណត់ប្រុចគេហៅទៅជប់លៀងក្នុងវត្តផ្លេតគេហៅទៅអាំងសាច់សាច់ស្ទេកសាច់គោជ្រូកខ្វាយប្រុចគេហៅផឹកស្រាមកកំប៉ុងផ្លេតនេះហៅអ្នកគ្រីស្ទានសាមញ្ញអត់ចេះធំធាត់ទេលោកកំសាន់ស៊ីននិយាយហើយនិយាយទៀតថានៅក្រិនហ្នឹងឯងក្រិនស្ទៀនមានគ្រីស្ទៀននេះក្រិនស្ទៀនពាក្យថាក្រិនហ្នឹងនៅនឹងដដែលអត់ទៅមុខឯងអាហ្នឹងគេហៅអ្នកគេហៅថាអ្នកគ្រីស្ទៀនសាមញ្ញសាមញ្ញសាមញ្ញអត់យល់ខកំពីនេះទេហើយស្ដាប់បង្គាប់លោកីមានន័យថាបើគេជប់លៀងអត់ថោកគេការកូនការចៅគេហៅយើងជាអ្នកគ្រីស្ទៀនទៅចូលរួមយើងទៅផ្លេតហេតុអីខ្លាចគេខឹងខ្លាចគេកាត់កាលចោលប៉ុន្តែយើងអត់បានអានព្រះបន្ទូលនេះទេអ្នកគ្រីស្ទាននឹងអត់បានយល់ខនេះទេថាយើងកុំចូលរួមចំណែកបើយើងបោះរិសុទ្ធហើយហេតុអីនាំឲ្យខ្លួនប្រានយើងមិនបោះរិសុទ្ធអ្នកខ្លះគេថាអ្នកគ្រីស្ទានមួយចំនួនក៏ថាខ្ញុំទៅដល់ខ្ញុំអង្គុយខ្ញុំតាំងចិត្តស្រាក៏ខ្ញុំមិនផឹកសាច់មិនស្អាតខ្ញុំមិនទទួលទានខ្ញុំនៅឲ្យស្ងៀមខ្ញុំបានបរិសុទ្ធមែនឬក៏មិនមែនអត់បានបរិសុទ្ធទេមូលហេតុអីពីព្រោះទីមួយយើងទៅដោយស្ម័គ្រចិត្តពេលណាយើងទៅដោយស្ម័គ្រចិត្តយើងបើកបេះដូងឲ្យខ្មាំងសត្រូវវាយលុកបាត់ពេលណាយើងបោះចំហ៊ានយើងខកបាត់ធ្វើម៉េចយើងនៅបរិសុទ្ធកើតអាមែន
ទោះបីជាយើងតាំងចិត្តប៉ុណ្ណាក៏ដោយបើយើងតាំងចិត្តថាខ្លួនយើងរក្សាបរិសុទ្ធកុំចូលរួមហេតុអីព្រះអង្គហាមយើងពីព្រោះយើងលេងបរិសុទ្ធហើយយើងលេងត្រឹមត្រូវហើយនៅពេលណាយើងទៅកន្លែងហ្នឹងយើងទៅកន្លែងហ្នឹងយើងចូលរួមជាមួយគេហ្នឹងគឺមានវិញ្ញាណរៈសោចនៅក្បែរបំរុងចូលហើយទី1ម្ហូបអាហារហូបទី1ញ៉ាំទី1ហ្នឹងគឺច្បាស់ជាឈឺក្បាលវិលមុខហើយហើយមកវិញច្បាស់ជាក្អួតតាមផ្លូវតាមឡានស្អែកឡើងនៅវិលវល់យប់នឹងដេកអលក់ទៀតវិញ្ញាណវាអុកឡុកបទុសរាយគ្នានៅក្នុងរូបរាងកាយហ្នឹងយើងមានព្រះវិញ្ញាណបោះសុតហើយអាវិញ្ញាណខ្លាំងៗនឹងមកបន្លំពុកធ្វើឲ្យប៉ះទាំងកិច្ចគ្នាវងវែងអស់ហើយមិនដឹងជាអំណោយទានប្រពោព្រះគុណឬក៏ជំងឺរោគាលែងយល់លែងដឹងហើយដឹងតែជាក្បាលវឹងមុខអកគួតក៏អួតក៏អកគួតហេតុអីពីព្រោះមនុស្សនឹងអ្នកគ្រីស្ទានបានបោះជំហានបាក់បៃដងឲ្យគេចូលអាមែនមេរៀនថ្ងៃនេះនិយាយពីរឿងប្រមឹកទេប៉ុន្តែតកតនឹងម្ហូបអាហារហ្នឹងឯងអូខេហើយដូច្នេះហើយយើងអ្នកគ្រីស្ទានកុំចូលរួមចំណែកគេហៅចូលឆ្នាំខ្មែរមកលេងផ្ទះខ្ញុំមកលេងផ្ទះម៉ែមកលេងផ្ទះពូមកមិនបាច់ទៅណាទេណាពូគ្មានអីទទួលទេទាកប៉ាហើយមានអីស្រាសស្រាអីក៏ពេកប៉ុកហ្នឹងមកម្នាក់មកកំប៉ុងទៅហើយយើងអ្នកគ្រីស្ទានយើងនឹកឃើញថាយើងទៅផ្សាយម្ដងល្អដល់គាត់ឧទាហរណ៍ប៉ុន្តែយើងអត់បានដាក់គោលដៅទេគាត់តែយើងបោះជំហានប៉ុកអនុវ័យបានគ្រប់ពេលវេលាពីព្រោះអរៈវាដឹងព្រះបន្ទូវាស្គាល់ព្រះបន្ទូច្បាស់ជាងយើងហើយនៅពេលណាចាំបានបបាប្រាប់ពេលយើងជារាគ្រីស្ទានយើងត្រូវនឹកឃើញថាវាមានវិញ្ញាណអរៈ2ដើរតាមយើង24ម៉ោងនៅពេលណាយើងធ្លុយបន្តិចប្រាចាស់ពីបំដបផាទីនៃព្រះបន្តិចខ្មាំងសត្រូវមានសិទ្ធិវាយយើងហើយកូនសាសថាពិបាកណាស់លោកគ្រូមិនចឹងហ៎មែនបបាមិនថាស្រួលទេព្រះអង្គឲ្យលើងយីលីជួយឆ្កាំងខុសតិចត្រូវគេវាយខុសតិចត្រូវគេវាយមែនរឿងហ្នឹងគឺមែនអញ្ចឹងបើអ្នកគ្រីស្ទានសាមញ្ញធម្មតាគាត់ស្រួលគាត់ដើរហើរស្រួលណាស់ប៉ុន្តែអ្នកដែលគ្រីស្ទានដើរក្នុងអំណាចគាត់មានផលវិបាកព្រោះគាត់ត្រូវគិតគ្រប់ជ្រុងជ្រោយដើរទៅណាពាក្យសម្ដីបរិវេណកន្លែងខ្លះមិនត្រូវទៅមហូបខ្លះមិនត្រូវញ៉ាំគាត់អាវស្លៀកពាក់តុក្កតាស្អីនេះអាយចំពោះអ្នកគ្រីស្ទានសាមញ្ញហ៊ូរំភើយទៅតាភៀតា2ម៉ោងមកវិញហាឡេលូយ៉ាទៅណាក៏បានអូកូនល្អមើលតរងកូនផ្លេតអូសាច់ជ្រូកចុះថោកគេទិញសាច់ជ្រូកផ្លេតអត់ឈឺក្បាលអីសោះអារ៉ាអត់សូវធ្វើទុកគេពួកគេហ្នឹងព្រោះពួកគេមិនដែលប៉ះពាល់នឹងកូវីដប៉ុន្តែសម្រាប់អ្នកគ្រីស្ទានដែលធំធាត់រីកចម្រើនប្រុងប្រយ័ត្នទាំងអស់ភ្នែកមាត់ត្រចៀកអនាម័យទាំងអស់អាមែនមេរៀនថ្ងៃនេះតកតងនឹងរឿងអ្នកចូលរួមតុកជាពិសេសនិយាយពីរឿងស្រាហ្នឹងឯងពីព្រោះស្រាមានមេមេនឹងគឺជាខ្មាំងសត្រូវគឺជាអាទតឹងច្បាប់ហ្នឹងឯងមេនឹងដំបែនឹងដំបែទូចមួយទេធ្វើឲ្យនំប៉័ងប៉ោងនឹងធំអំពើបាបទូចមួយទេធ្វើឲ្យមនុស្សបាបមកភពលោកបងប្អូនណាកុំចូលរួមជាមួយនឹងគេអីគេចង់ថាអីថាចោះគេថាយើងអ្នកគ្រីស្ទានវាយរឹកក៏ថាចោះគេថាយើងព្រះអង្គថាស្រឡាញ់ហើយយើងអត់ចូលរួមមួយគេយើងអត់ស្រឡាញ់គេទេឲ្យគេថាអីថាចុះឲ្យគេថាអីថាចុះទោះមិនក្តៅកំអយព្រះស្អប់យើងបានឯងអរៈវាប្រើមនុស្សឲ្យនិយាយឌឺដងឲ្យយើងឲ្យយើងក្តៅតិចឲ្យបខំចិត្តយើងឲ្យយើងទៅចូលរួមមួយនឹងគេគេថាអ្នកគ្រូមួយឆ្នាំម្ដងមកផ្ទះខ្ញុំមិនបានទេអីចូលឆ្នាំខ្ញុំចង់ឲ្យអ្នកគ្រូញ៉ាំរបស់ឆ្ងាញ់ឲ្យជុំគ្នាម្ដងចង់
สบายจมูกเนี่ยครูยังใบคณียูให้ยังมีสัจจมได้สมเนื้อข้อคณีแม่นก็ปั่นตายมันเต้าใบบักเนี่ยจังเนี่ยครูมาโจรมือยมอ่ะยมสลายเนี่ยครูคลังนะไอจีเนี่ยไอยังเต้านะอาระเวียเวียสบู่ละเบิดนะยังมันจะไม่ก็เหาะเกตียังยิ่งการเปิดเถอะทักน้องเพื่อคุ้มปีประอังประอังมันห้ามรามยมอาจต้องไงกราบบ้านนะตอนแต่เหมือนเป็นจีเปย์เวียได้สีพักนึงตียมเต่าจูรูมัดบานตีโปรประอังห้ามปรามขยมเบิกน้องจะน้อมนั่งมีเนี่ยผมบักยมจูรูมัดบานตีเบิร์เนี่ยก็พัดก็ยมมันอาจเนี่ยเนี่ยโลหรือก็ปุกิทวายกุมรูเปรียให้บองโฟนตัวโรเมอร์เนี่ยสกมายเนี่ยน่าได้เกิดทวายกุมรูเปรียส่งไปแต่เนี่ยคริสเตียนคลาก็เอาแต่ทวายกุมรูเปรียปนเปรียกี้ก็ดังทักกีจิรูเปรียนะในคลาติสลดจุกงมุกเชื่อช่างให้กิทากินเนี่ยคริสเตียนเตรมเตรวันกิทากินเชื่อช่างนั่นดอมนางเปรย์ลดจุกงมุกเชื่อช่างก็โยเชื่อช่างจิเปรย์บอกกี้คาทอลิกไอ้นั่งโอเคให้โดยเฉพาะบัสันเชียขนงจมน้ำหนึ่งมีเนี่ยกำพัดโลกทวายบังกลมรูปเรียหรือก็เจประมาทปีอัศรุให้เนี่ยประมักเนี่ยกำให้มันเต้าพับประสบหนึ่งกี่หลายก็มันเต้าเตียงบริโภคเจมวยหนึ่งกี่พองระวิไอประดังประดอตเปรียถาคืนนี้โกนปองมันนี่โจรูปหางขยมให้คืนกินหมดแต่ตูเตียนเจมวยหางขยมให้ให้โดยฉะนั้นประองอันมีสิทธิ์อิติให้ปุปูลบริวารวาระไวลุกโจตามมหกโจตามเปี่ยสมใดดื้อดองโจตามเมดำใบตามสราตามเครื่องสวังพักมาไกลเตอร์กีแลบคายเนียไซเกิลโจปุ๊บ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 เป็นรูปเรียงกายต่างมนุษย์เล็กบานบริสุทธิ์หายกลายมดทิศกีฮาวตัดทิศเต้าหลังสรุปหายไปไปปรุงมีนบิดยีนในขังขนมดุยไทยโอเตียงมนุษย์เต้าบานหลังสรุปจังปรองมีเปรมตุสักกับเอายิงสระบังหนึ่งสระแต่เอาสระบังหนึ่งเปรียบเงียบบอสันเนี่ยคลาอัดยุลคอของปีหนึ่งตีเครื่องสระบังเวียเต้าปะปอลเลยเวียเต้าปะปอลจุ่มหน่อยได้เปรียบเงียบบอสันจองสนะได้มีในทางมีในทางเป็นหน้าเหมือนนึกมีเครื่องสระบังอาปิญญาณราสาวเวกรุปกรงเลยรูปเรียงกายเวทเฟอร์อากาศเกียรยามุ้ยได้อดดังขยอยคือวิญญาณระนั่งไอ้กรุปกรงเต่าจิตดารอมเชรียงเลงสายชรลอัวกังอัวเปล่าไหลตุ้ยตะวินป้อมในเปรียมตุธากรมอ้อยสระบังหนึ่งเครื่องสระบังปั้นแต่อ้อยสระบังหนึ่งเปรียบวิญญาณบอสต์ปั้นแต่บ้าจมน้อยหนึ่งเปรียบวิญญาณบอสต์กันกลับไปมนุษย์นั่งนั่งไอ้นั่งไอ้เชียงพิซาดอตเต้นิจิพิซาดอตเต้มือปิคราตุยโดยมนุษย์สวังจังนึกจำเป็นบอลไทยที่ฮัสเป้เนี่ยดอตเต้กินมือเต้าสเปะตั้งอ๋อปุ๊กเกสวังตึกปรึกจังให้ไปตรอหลังท่าอ๋อที่มันเป็นสวังไงมันเป็นสวังไงคือสวังโดยเปรียบเงียบบอลสุดเลยปุ๊กเกจับดำนิจิพิซาดอตเต้ให้มีนักกับกิริยาคลักกินมือเต้าเปรียบเงียบกับปงแต่ตรูตราเลือรูปเรียงกายบุกโกลหนึ่งได้จังมันฟังมันเอายิงสระบังเปียธาสระบังมีในธากรรมอ้อยวิญญาณอระครบโครงเลรูปเรียงกายยังปันตายอ้อยเปรียวิญญาณบริสุทธิ์ครบโครงเลรูปเรียงกายยังวิ่งเป็นนับพักหายพักเครื่องสระบังหายคือเมย์สระบังนั้นเมย์ดำใบนั้นเต้าให้จ้องมันจ้องก็วิ่งเต้าให้ตัวใบมุ้ยตะนอกก็ได้ก็วิ่งเต้าให้ตัวโจลจอมกับไลน์กูดาวได้เปรียบเงินบอสับจังบ้านไงให้กับไลน์นั้นมันอายเมียไปจากปีดิบอสับบังหายวิญญาณระสายกรบเลือกกายยังไงมีในทักกับอ้อยปักปอดคือสับบังไอซ์ปันท้ายสเลคลีนเปรียบเงินบอสับดำใบอ้อยคลุนปราณยังสับบังได้เปรียบเงินบอสับอ้อยวิญญาณประองกรุบกรงเลยรูปเรียงกายยังไงเอเมนสังคมตะบองปอนยูลน้องเราได้โจชนามนี้บิญญาณระสาวจ้องกรุบโครงเลือรูปเรียงกายโกนปองกรมโจรวมตก
ពេលណាយើងចូលរួមតុកខ្លួនយើងលេងបរិសុទ្ធហើយវិញ្ញាណរារាសោចវាយហើយហើយបងប្អូនដឹងថាអ្នកប្រមឹកអ្នកស្រវឹងមិនអាចចូលក្នុងនគរព្រះបាននេះបងប្អូនដឹងទេនៅខណាដែរបងប្អូនចាំទេអត់ចាំទេហើយបើយើងមើលក្នុងគម្ពីរកូរិនថូសទី1ចំពុក19 6តើមិនដឹងទេឬអីថារូបកាយអ្នករាល់គ្នាជាព្រះវិហារនៃព្រះវិញ្ញាណបរិសុទ្ធលោកគ្រូនិយាយអីមិញតើមិនដឹងទេឬអីថារូបកាយអ្នករាល់គ្នាជាព្រះវិហារនៃព្រះវិញ្ញាណបរិសុទ្ធប៉ុន្តែបើយើងយករូបកាយយើងតើបើយើងយករូបរាងកាយយើងឲ្យវិញ្ញាណផ្សេងមកគ្រប់គ្រងហើយមិនមែនជាព្រះវិញ្ញាណបរិសុទ្ធគ្រប់គ្រងពីព្រោះវិញ្ញាណពីរហ្នឹងតដើមកន្លែងគ្នាវិញ្ញាណព្រះមិនបង្ខំទេវិញ្ញាណអរៈក៏អត់បង្ខំដែរប៉ុន្តែវាដាក់នុយវាលបួងព្រះអង្គមិនដែលលបួងយើងទេប៉ុន្តែវិញ្ញាណអរៈវាលបួងថាផឹកតិចទៅឆ្ងាញ់តើធ្វើឲ្យវាកុំឲ្យជូរមាត់ណាហើយដាក់សាច់ទៅវាឆ្ងាញ់មានអីបាបឯណាមិនផឹកតែមកកៅនោះទៅសម្លាប់គេណាហើយអានេះគេហៅនុយអន្តៈគាត់ទៅផឹកមកឆ្ងាញ់បាយហ្នឹងហីទៅធ្វើបាបស្អីតើមិនដឹងទេឬអីថារូបកាយអ្នករាល់គ្នាជាព្រះវិហារនៃព្រះវិញ្ញាណបរិសុទ្ធរូបកាយមិនមែនជារូបកាយរបស់មេដំបែទេមេស្រាទេមេអរៈទេគឺសម្រាប់សម្រាប់អីព្រះវិញ្ញាណបរិសុទ្ធហើយបើសិនជារូបរាងកាយរូបរាងកាយនឹងផ្ដល់ឱកាសឲ្យមេដំបែគ្រប់គ្រងឲ្យមេស្រាគ្រប់គ្រងឲ្យមេអរៈគ្រប់គ្រងហើយព្រះវិញ្ញាណបរិសុទ្ធនោះណាច្បាស់ជាអត់នៅនឹងទេពីព្រោះអាវិញ្ញាណមួយទៀតគ្រប់គ្រងដូចហើយអញ្ចឹងមិនថាកន្លែងនឹងចង់បានដូចគ្នាព្រះវិញ្ញាណបរិសុទ្ធចង់គ្រប់គ្រងលើខ្លួនឯងលើខ្លួនប្រាណរបស់អ្នកគ្រីស្ទានអរៈក៏វាចង់បានកន្លែងនឹងដូចគ្នាដើម្បីគ្រប់គ្រងលើរូបរាងកាយខ្លួនព្រះអង្គមួយហ្នឹងចង់គ្រប់គ្រងលើព្រះវិហារហ្នឹងគ្រឿងសង្វឹងបងប្អូនគ្រោះថ្នាក់ណាស់អូខេតើមិនដឹងទេឬអីថារូបកាយអ្នករាល់គ្នាជាព្រះវិហារនៃព្រះវិញ្ញាណបរិសុទ្ធដែលអ្នករាល់គ្នាបានទទួលមកពីព្រះហើយអ្នករាល់គ្នាមិនមែនជារបស់ផងខ្លួនទេបើសិនជាយើងផឹកស្រាទីមួយយើងកំពុងតែក្បត់ព្រះព្រះអ្នកឲ្យរូបរាងកាយហ្នឹងព្រះអ្នកឲ្យព្រះវិហារហ្នឹងប៉ុន្តែយើងទៅជួលឲ្យខ្មាំងសត្រូវនៅខុសច្បាប់អត់មានសិទ្ធិជួលតទេអត់មានសិទ្ធជួលផ្ទះនឹងតទេព្រះអង្គបានផ្ដល់រូបរាងកាយនឹងណាដោយលោកគ្រូអញ្ចឹងព្រះអង្គបានផ្ដល់រូបរាងកាយនឹងណាមុខមូលបន្តិចរាងអត់សក់បន្តិចដោះក្បាលពោះបន្តិចនិយាយទៅសង្ហាតែម្ដងអេមែនព្រះអង្គទៀងតបបាអត់មានសិទ្ធជួលផ្ទះនឹងតទេអេមែនអត់មានសិទ្ធទេហេតុអីពីព្រោះផ្ទះនឹងជាកម្មសិទ្ធិរបស់ព្រះបើសិនជាកម្មសិទ្ធិរបស់ព្រះគឺជាកម្មសិទ្ធិរបស់ព្រះវិញ្ញាណបោះសិទ្ធប៉ុន្តែនៅពេលមួយយើងបោះជំហានថាអីយ៉ាឲ្យមេដំបែគ្រប់គ្រងអីយ៉ាឲ្យមេអរៈគ្រប់គ្រងចង់ជួលផ្ទះនឹងតយើងខុសច្បាប់ហើយពីព្រោះមេដំបែអរៈជាតិស្រវឹងចង់បានកន្លែងនឹងណាស់ដើម្បីចង់ត្រួតត្រាលើរូបរាងកាយរបស់មនុស្សព្រះវិញ្ញាណបរិសុទ្ធដូចគ្នាចង់បានកន្លែងនឹងណាស់ដើម្បីចង់ត្រួតត្រាលើមនុស្សដើម្បីឲ្យមនុស្សនឹងស្វាងដើម្បីឲ្យមនុស្សនឹងដឹងការពិតយល់ការពិតស្វែងរកនគរព្រះអាមែនបើបងប្អូនភ្លាត់ហើយធ្លាប់ភ្លាត់ហើយលុនទូបាបហើយលើក្រៅកុំឲ្យភ្លាត់ទៀតហើយណែនាំគេយកមេរៀននេះណែនាំគេទៅដើម្បីកុំឲ្យភ្លាត់ទៀតអូខេប៉ាប៉ាជឿថាកូនប៉ាផ្្លាត់ច្រើនណាស់
ពីព្រោះមានគេនិយាយថាមកកំប៉ុងហ្នឹងឯងធ្វើឲ្យឯងធ្លាក់ក្នុងអំពើបាបដែរឯងក៏យ៉ាប់យ៉ាប់ម៉េះអញ្ញាភាសាលួងលោមភាសាបញ្ឆោតភាសាអន្តៈដាក់នុយរបស់ខ្មាំងសត្រូវច្រើនណាស់អ្នកខ្លះណាគេស៊ីជូនគេយកស្អីស្អាតមកអង្គុយប៉ុកបងខ្ញុំចាក់ហើយយកកែមកខ្ញុំចាក់ឲ្យនុយឯងបងប្អូនការបញ្ឆោតឯងបដិសេធទៅថាមិនបាច់ចាក់ឲ្យខ្ញុំទេខ្ញុំអត់ទទួលទេដល់ចេញទៅកុំខ្លាចមនុស្សខឹងព្រោះរូបរាងកាយយើងជាព្រះវិហារនៃព្រះវិញ្ញាណបរិសុទ្ធជាទីតាំងរបស់ព្រះវិញ្ញាណបរិសុទ្ធហេតុអីយើងជួលឲ្យអ្នកដទៃវាខុសច្បាប់ប្រងហេតុអីយើងផ្ដល់ឱកាសឲ្យខ្មាំងសត្រូវមកចូលលុកលុយក្នុងរូបរាងកាយដែលព្រះអង្គប្រទានឲ្យយើងហើយរូបរាងកាយនេះជាព្រះវិហាររបស់ព្រះទៀតវាខុសច្បាប់ទាំងអស់អត់មានន័យត្រូវទេហើយរកថាវាចូលនៅហើយវាហៅគ្នាវាមកទៀតហើយវាអូសទាញរហូតដល់បុគ្គលនឹងឃ្លាតឆ្ងាយពីនគរឋានសួគ៌សូមអានម្ដងទៀតតើមិនដឹងទេឬអីថារូបរាងកាយអ្នករាល់គ្នាជាព្រះវិហារនៃព្រះវិញ្ញាណបរិសុទ្ធដែលអ្នករាល់គ្នាបានទទួលមកពីព្រះមានន័យថាខ្លួនឯងត្រូវអរគុណព្រះអង្គទៅដែលបានរូបរាងកាយហ្នឹងព្រះអង្គនេះឲ្យអត្តន័យស៊ីជម្រៅមួយទៀតគឺថាអ្នកខ្លះអត់ស្រឡាញ់ទេអត់ស្រឡាញ់របស់ដែលព្រះអង្គឲ្យចាប់ដើមគូមាត់កវិមកវិមណាគូអញ្ចើមគូភ្នែកកែសម្ផស្សអញ្ចេះកែសម្ផស្សអញ្ចោះព្រោះព្រះអង្គឲ្យអត់ស្អាតវិញ្ញាណរើបំរាស់បងឲ្យមិនត្រូវចិត្តខ្ញុំសោះវិញ្ញាណរើបំរាស់ហេតុអីព្រះអង្គឲ្យខ្ញុំខុសគេយ៉ាងហើយណាក៏មានប្របេមាត់ស្អាតដូចលោកគ្រូចឹងទៅបានហើយវិញ្ញាណរើបំរាស់សូមអរគុណបងបងប្អូនហើយនៅពេលណាយើងចាប់ដើមបដិសេធរូបរាងកាយដែលព្រះអង្គឲ្យយើងមើលក្នុងកញ្ចក់ខ្លួនឯងអរៈវាផ្លុំថាឯងមិនស្អាតទេឯងត្រូវតែធ្វើចេះបានសមវិញ្ញាណឬបំរាស់បដិសេធកាដូរបស់ព្រះមានតែព្រះអង្គទេដែលទ្រង់ជ្រាបថារូបរាងកាយនឹងហើយនឹងពលឹងនឹងវិញ្ញាណនឹងសមគ្នាណាស់ប៉ុន្តែអាវិញ្ញាណមកផ្លុំតិចណែឯងមិនស្អាតទេណាគូចេះទៅលៀបចេះទៅកែឆ្នៃចេះអាហ្នឹងបានលោកីទាំងមូលគេទទួលស្គាល់ប៉ុន្តែមានកូនប៉ាមួយទៅសេថាខ្ញុំសុកចិត្តឲ្យលោកីទាំងមូលស្អប់ខ្ពើមខ្ញុំប៉ុន្តែកុំឲ្យព្រះបដិសេធខ្ញុំភាសានេះគឺប៉ះពាល់ដល់បេះដូងប៉ាប៉ាមែនទែនហើយសង្ឃឹមថាប៉ះពាល់ដល់ខ្លួនឯងដែរខ្ញុំសុខចិត្តឲ្យផែនដីទាំងមូលបដិសេធខ្ញុំប៉ុន្តែហើយប៉ុន្តែទៀតខ្ញុំមិនចង់ឲ្យព្រះបដិសេធខ្ញុំទេហើយដូច្នេះពេលណាកូនឯងមានវិញ្ញាណឬបំរាស់កូនឯងចាប់ផ្ដើមទី1បដិសេធរំវាន់ដែលបងឲ្យគឺរូបរាងកាយសាច់ឈាមនឹងដើម្បីកែសម្រួលទៅគបភ្នែកអ្នកណាលោកីអ្នកណាដែលម្ចាស់លោកីអរៈកូនឯងចាប់ផ្ដើមជួលផ្ទះនេះឲ្យខ្មាំងសត្រូវនៅឲ្យវិញ្ញាណអរៈសោយនៅព្រះអង្គចង់គង់នៅជាមួយផ្ទះដែលព្រះអង្គដាក់ឲ្យយើងព្រះអង្គចង់គង់នៅជាមួយយើងប៉ុន្តែផ្ទុយទៅវិញយើងបដិសេធព្រះវិញ្ញាណបរិសុទ្ធហើយជួលផ្ទះយ៉ាងហ្នឹងឲ្យខ្មាំងសត្រូវនៅហើយកែរូបរាងកាយផ្ទះហ្នឹងពីព្រោះព្រះអង្គឲ្យมันស្អាតស្អំយើងវាយតម្លៃស្នាព្រះហស្តរបស់ព្រះមានតែវិញ្ញាណអរៈសោតទីដែលធ្វើការងារនឹងបានហេតុអីព្រះអង្គប្រទានចំណុះឲ្យខ្ញុំអញ្ចឹងហេតុអីព្រះអង្គប្រទានភ្នែកឲ្យខ្ញុំអញ្ចឹងហេតុអីព្រះអង្គប្រទានរូបរាងឲ្យខ្ញុំអញ្ចឹងខ្ញុំមិនពេញចិត្តការងារព្រះអង្គទេវិញ្ញាណឬបំរាស់
ហើយកូនខ្ញុំបានធ្លាប់និយាយថាអញ្ចឹងវិញ្ញាណឬបំរាស់នៅក្នុងទាំងអស់គ្នាមែនទេសឹងតែទាំងអស់គ្នាពីព្រោះភាកច្រើនបដិសេធរង្វាន់របស់ព្រះហើយព្រះអង្គយល់ឃើញថារូបរាងកាយនេះគឺសមនឹងយើងហើយហើយយើងថាអត់ទេខ្ញុំមិនស្របតាមព្រះទេឬបំរាស់ព្រះឃើញមេរៀនស៊ីជម្រៅទៅស៊ីជម្រៅទៅស៊ីជម្រៅទៅប៉ាប៉ានិយាយទៅរឿងស្រាហើយគ្រឿងសង្វឹងផងហើយមិនទៅរួមទុកផងអានម្ដងទៀតកូរិនថូសខ្សែទី1ចំពុក6ខ19តើមិនដឹងទេឬអីថារូបរាងកាយអ្នករាល់គ្នាជាព្រះវិហារនៃព្រះវិញ្ញាណបរិសុទ្ធកុំនិយាយរឿងលោកីគេអត់ដឹងទេពួកគេហ្នឹងប៉ុន្តែអ្នកគ្រីស្ទានគួរតែដឹងខហ្នឹងបើយើងដឹងថារូបរាងកាយនេះទី1ជាព្រះវិហាររបស់ព្រះទី2ព្រះវិញ្ញាណបរិសុទ្ធចង់នៅហើយអ្វីដែលយើងដឹងហ្នឹងគឺរូបរាងកាយហ្នឹងព្រះអង្គឲ្យទៀតព្រះអង្គឲ្យទៀតព្រះអង្គឲ្យមកយើងហើយព្រះអង្គចង់ស្នាក់នៅក្នុងរូបរាងកាយហ្នឹងដែលយើងយល់ឃើញថាមិនល្អហ្នឹងមានតែស្នាប្រហ័សទេដែលត្រឹមត្រូវពេញលក្ខណៈហើយយើងនឹងបដិសេធស្នាដៃព្រះអង្គយើងបដិសេធព្រះជេស្តាព្រះដល់មួយថ្ងៃមួយថ្ងៃលវីលវលទៅតបតែងកាយលវីលវលតែប្រឆាំងជាមួយនឹងព្រះលវីលវលមួយថ្ងៃមួយថ្ងៃលវីលវលបដិសេធព្រះរាល់ថ្ងៃវិញ្ញាណឬបំរាស់ថាព្រះអង្គបង្កើតមកខ្ញុំអញ្ចឹងពេញចិត្តឯងឥឡូវគូរៀងខ្មៅតិចទៅប្របេមកនឹងវាស្លេកតិចដាក់បងអើយដល់កំហំតិចទៅណាសង្ឃឹមមេរៀនការនេះបានមានការបើកសំដែងអូខេហើយមានម្នាក់មើលកំពុងមើលប៉ាប៉ាឈឺក្បាលមួយថ្ងៃហីអត់បាត់សោះបងចង់ទីឋានឲ្យកូនឯងជាឈឺក្បាលពេញមួយថ្ងៃហើយតាំងពីម្សិលមិញរហូតដល់ថ្ងៃនេះឈឺក្បាលអត់បាត់ទេព្រះអង្គចង់អធិដ្ឋានឲ្យកូនឯងជាកូនឯងទៅសេមកបបាអធិដ្ឋានឲ្យហើយកូនឯងនៅទទួលការព្យាបាលហើយតើមិនដឹងទេឬអីថារូបរាងកាយអ្នករាល់គ្នាជាព្រះវិហារនៃព្រះវិញ្ញាណបរិសុទ្ធដែលអ្នករាល់គ្នាបានទទួលមកពីព្រះព្រះអង្គអ្នកឲ្យយើងអ្នកទទួលហើយបើផ្ទះនឹងរូបរាងកាយនឹងសំរុំហើយមិនបាច់បន្ថែមមកថយទេណាហើយព្រះអង្គចង់ស្នាក់នៅកន្លែងនឹងហើយដូច្នេះកុំឲ្យផ្ដល់ឱកាសឲ្យគ្រឿងសង្វឹងត្រួតត្រាលើផ្ទះនឹងលើរាងកាយនឹងកុំឲ្យមេដំបែត្រួតត្រាលើរូបរាងកាយនឹងផ្ទះនឹងកុំដាក់ផ្ទះជួលកុំសំណុំពោការបួងសួងសែនព្រេនគឺអីហើយបើដូចជាបងប្អូនអំពាវនាវផ្ទះបងប្អូនឲ្យវិញ្ញាណមកនៅអញ្ចឹងអាផ្ទះឥឡូវនិយាយពីលោកកៃសិនអ្នកឡើងផ្ទះណាទីមួយគេបួងសួងសិនគេបួងសួងសែនព្រេនឲ្យវិញ្ញាណជំនាញផ្ទះហ្នឹងមកស្នាក់នៅសិនហើយចាំមិនធ្វើអញ្ចឹងទៅអីហេតុអីហៅវិញ្ញាណរកសោចមកនៅធ្វើស្អីពួកវាមិនដែលបខំមនុស្សទេប៉ុន្តែដោយសារប្រពៃនេះនឹងណែនាំអញ្ចឹងហើយអាខ្មាំងសត្រូវវាព្រៀនប្រដៅមនុស្សអញ្ចឹងដើម្បីឲ្យបួងសួងសែនព្រេនវាឲ្យវាមកនៅដើម្បីវាបានស៊ីចប់ពីព្រោះវាឃ្លានរហូតវាវេទនារហូតរូបរាងកាយនេះក៏ដូចគ្នាដែរមិនបាច់ដាក់ជួលមិនបាច់ដាក់លក់កុំស្វែងរកវិញ្ញាណអរអសោយកុំស្វែងរកមេដំបែកុំស្វែងរកគ្រឿងសង្វឹងមកដាក់ក្នុងខ្លួនស្វែងឲ្យយើងសង្វឹងនៃព្រះវិញ្ញាណបរិសុទ្ធវិញអាមែនអំទីបពីព្រោះរូបនៃកាយនេះមិនផុសយើងទេហើយដូច្នេះយើងគ្មានសិទ្ធិលក់ដូរឬក៏ជួលឲ្យអ្នកដទៃទេពេលណាយើងធ្វើអញ្ចឹងយើងខុសច្បាប់ហើយអ្នកមានសិទ្ធិទេជាកម្មសិទ្ធិរបស់ព្រះវិញ្ញាណបរិសុទ្ធទេជាកម្មសិទ្ធិរបស់ព្រះទេ
ប្រងអ្នកអើយហើយខ្មាំងសត្រូវវាបិឆោតថាងផ្ទះឯងមិនស្អាតទេមុខមាត់ឯងមិនស្អាតទេបិឆោតរហូតអូខេតាមមិនដឹងទីឬអីថារូបរាងកាយអ្នករាល់គ្នាជាព្រះវិហារនៃព្រះវិញ្ញាណបរិសុទ្ធដែលអ្នករាល់គ្នាបានទទួលមកពីព្រះហើយអ្នករាល់គ្នាមិនមែនជារបស់ផងខ្លួនទេរូបរាងកាយនឹងមិនផុសខ្លួនឯងទេផុសព្រះទេកុំដាក់ជួលកុំហៅគេមកនៅកុំយកគ្រឿងសង្វឹងមកដាក់ខ្លួនប្រាណទៀតអាមែនអូខេមានម្នាក់ដែលជឿក្បាលនឹងឥឡូវគាត់ចាប់ផ្ដើមអន់ថយហើយអូខេមើលមេរៀនឲ្យចាប់ទៅគាត់នឹងជាអស់ហើយបងទៀតបងអូខេជឿក្បាលក្នុងមួយថ្ងៃពេញអរគុណបងវិញ្ញាណវាកំពុងតែឬចេញហើយសូមព្រះអង្គប្រទានពរអាមែនអរគុណបងឥឡូវបបានិយាយពីអូខេសារុនគ្រីស្ទៀនលោកគ្រូនាងខ្ញុំឈឺក្នុងបំពង់កលោកគ្រូសូមលោកគ្រូអធិដ្ឋានឲ្យនាងខ្ញុំផងសារុនដាក់ដៃនឹងកកទៅដាក់ទៅអ្នកដែលឈឺក្បាលដាក់ដៃនឹងក្បាលទៅអូខេអធិដ្ឋានជាមួយប៉ាហើយនឹងជាភ្លាមស្រួលណាស់ក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងបង្គាប់បញ្ជាអាឈឺកចេញអាឈឺក្បាលចេញអាវិញ្ញាណដែលតោងកអាវិញ្ញាណដែលតោងក្បាលអាវិញ្ញាណពីកាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទចេញឥឡូវនេះភ្លាមឯងគ្មានសិទ្ធិទៀតទេចេញពីផ្ទះនេះចេញពីរូបរាងកាយរបស់ព្រះវិញ្ញាណបរិសុទ្ធនេះចេញក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនដល់ដៃចេញទៅជីហើយអូខេបបានិយាយពីមេដំបែបន្តិចកូរិនថូសទី1ចំពុក5អូខេអឺអានពីអានពីខ5ចុះអូខេដើម្បីឲ្យយើងយល់មេដំបែបន្តិចកូរិនថូសទី1ចំពុក5ខ5អាមែនដើម្បីនឹងបញ្ជូនមនុស្សយ៉ាងនោះទៅអរៈសាតាំងឲ្យបំផ្លាញនិស័យសាច់ឈាមគេប្រយោជន៍ឲ្យប្រលឹងវិញ្ញាណបានសង្គ្រោះក្នុងថ្ងៃព្រះអម្ចាស់យេស៊ូវវិញសេចក្តីអំណួតរបស់អ្នករាល់គ្នាមិនល្អទេតើមិនដឹងថាដំបែតែបន្តិចអាចនឹងធ្វើឲ្យម្សៅទាំងអស់ដោឡើងបានទេឬអីតើបងប្អូនមិនដឹងថាអំពើបាបតែទូចបំផុតអាចឲ្យពិភពលោកទាំងមូលធ្លាក់ទៅក្នុងអំពើបាបនឹងដែរគាត់តែមិនស្ដាប់បង្គាប់ទីទេធ្វើឲ្យផែនដីទាំងមូលកលាប់ចាក់រហូតទាល់តែប៉ះពាល់ដល់អាយុជីវិតព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទទៀតដោយសារអីដំបែទូទេធ្វើឲ្យមិនសៅប៉ោអំពើបាបទូទេឈានទៅដល់យកអាយុជីវិតរបស់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទជាព្រះល្អទាំងព្រះស្ដេចលើអស់ទាំងស្ដេចកុំមើលងាយដំបែអាដំបែនេះអាដំបែនេះកុំមើលស្រាលវាត្រូវប្រយ័ត្នអូខេខ6សេចក្តីអំណួតរបស់អ្នករាល់គ្នាមិនល្អទេតើមិនដឹងទេថាដំបែតែបន្តិចអាចនឹងធ្វើឲ្យម្សៅទាំងអស់ដោឡើងបានទេឬអីចូលសម្អាតដំបែចាស់ចេញដើម្បីឲ្យអ្នករាល់គ្នាបានត្រឡប់ជាដុំម្សៅថ្មីវិញមានន័យថាត្រូវដុសខាត់បន្លំជាមួយទឹកលាងអំពើបាបចាស់ដកហូតដំបែឲ្យនៅសល់តែម្សៅបានហើយឲ្យនៅសល់តែសំបកផ្ទះបានហើយឲ្យនៅសល់តែព្រះវិហាររបស់ព្រះអង្គបានហើយកុំឲ្យមានមេដំបែកុំឲ្យមានអរៈកុំឲ្យមានវិញ្ញាណអរៈសោចនៅក្នុងនឹងត្បិតអ្នករាល់គ្នាបានឥតដំបែហើយដោយអីព្រោះព្រះគ្រីដជាញាញ់បូជានៃបុណ្យរំលងនោះបានត្រូវថ្វាយជំនួសយើងអ្នករាល់គ្នាហើយអូខេបុណ្យរំលងស្អីគេ
នៅពេលលោកម៉ូសេបានប្រាប់ឲ្យជនជាតិអ៊ីស្រាអែលយកឈាមកូនឈាមល្អឥតខ្ចោះពេញមួយខួបបាទលើស្នាបលើជញ្ជាំងមាត់ទ្វារហ្នឹងលើគេមាត់ទ្វារហ្នឹងពេលហ្នឹងទេវតានៃសេចក្តីស្លាប់មកហោះមកលើផ្ទះហ្នឹងឃើញអីឃើញលោហិតរបស់កូនជីបក៏រំលងទៅមានន័យថាមនុស្សនៅក្នុងផ្ទះហ្នឹងអត់ស្លាប់ទេហើយព្រះយេស៊ូវលោហិតព្រះយេស៊ូវតំណាងដូចលោហិតរបស់កូនជីបនៃសម័យលោកម៉ូសេអញ្ចឹងអូខេដូចគ្នាអញ្ចឹងអូខេអញ្ចឹងមិនរដូវនេះគឺរដូវបុណ្យរំលងមិនរដូវចូលឆ្នាំទេចូលឆ្នាំនេះគឺវិញ្ញាណអរអសោចធ្វើទេហើយដូច្នេះមិនត្រូវចូលរួមទេបុណ្យរំលងទេបុណ្យនេះប៉ុន្តែខ្មាំងសត្រូវវាថាមិនមែនបុណ្យរំលងទេគឺចូលឆ្នាំគេបុណ្យគេស៊ីផឹករួមស្រីញីអូនបងអ៊ូកងួប៉ោឡាយចរវ័នរួមក្បាច់ទុនចកេះក្អួតវកអរៈវាថាបុណ្យនឹងទេប៉ុន្តែប្រងថាម៉េចបុណ្យរំលងណាបុណ្យរំលងហើយស្របនឹងពេលបុណ្យព្រះអង្គមានបជនរស់ឡើងវិញដែរអូខេចូលស្អាតចូលសម្អាតដំបែចាស់ដើម្បីឲ្យអ្នករាល់គ្នាបានត្រឡប់ជាដុំម្សៅថ្មីវិញត្បិតអ្នករាល់គ្នាបានឥតដំបែហើយព្រោះព្រះគ្រីស្ទដ៏ជាញាញ់បូជានៃបុណ្យរំលងនោះបានត្រូវថ្វាយជំនួសយើងរាល់គ្នាហើយយើងបានស្អាតដោយសារលោហិតដោយសារព្រះគុណនៃព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអ្នកណាមានត្រចៀកស្ដាប់ចុះមានន័យថាអ្នកណាដែលយល់ឃើញថាព្រះអង្គបានសគត់នៅលើឈើឆ្កាងហេតុអីព្រះអង្គត្រូវសគត់យើងត្រូវការលោហិតបើអត់សគត់ទេអត់មានលោហិតទេលោហិតនឹងហើយអញ្ចឹងមិនបបាទិឋានរាល់ដងយកលោហិតរបស់ព្រះអង្គគ្របដណ្ដប់លើកូនព្រោះជានឹងហើយជាប្រគុណនឹងហើយជាប្រពរហើយយើងបានស្អាតយើងបានបរិសុទ្ធគឺដោយសារលោហិតហ្នឹងឯងពេលណាកូនកូនយកលោហិតរបស់ព្រះអង្គមកលាងអំពើបាបហ្នឹងគឺយើងបានស្អាតម្ដងទៀតហើយអេមែនហើយដូច្នេះបងប្អូនប្រយ័ត្ននឹងដំបែដំបែវាប៉ោងនឹងប៉ាំងហើយដំបែក៏វាកាច់ទឹកទំពាំងបាយជូរឲ្យទៅជាស្រាដែរហើយនិយាយពីរឿងស្រាព្រះអង្គឲ្យយើងទទួលផលផ្លែទំពាំងបាយជូរមិនមែនមេកាច់ទៅជាស្រាទេក្នុងខកពីឲ្យយើងប្រុងប្រយ័ត្នព្រះអង្គមានព្រះបន្ទូលថាម៉េចថាព្រះអង្គមិនទទួលផលផ្លែទំពាំងបាយជូរទៀតទេរហូតទាល់តែយើងបានជួបព្រះអង្គរហូតទាល់តែព្រះអង្គត្រឡប់មកវិញបងប្អូនចាំខកពីនឹងឯងផលផ្លែទំពាំងបាយជូរមិនមែនស្រាទេប៉ារ៉ូមសិនចាំផ្លិតគាត់ណាម៉ាថាយ26ខប្រហែលទេអូខេនៅក្នុងខម៉ាថាយដូចម៉ាថាយ26នៅពេលណាព្រះអង្គយកធ្វើវិធីលៀងព្រះអង្គម្ចាស់អូខេហើយព្រះអង្គអូខេបបាអានជូនក្នុងគម្ពីរម៉ាថាយជំពូក26ចុះអូខេហើយយើងនឹងចប់ជាមួយនឹងព្រះបន្ទូលព្រះអង្គនៅលក្ខណៈហ្នឹងអូខេអូខេសូមអានខ10អានខ17ចុះអូខេនៅថ្ងៃដំបូងក្នុងបុណ្យនំប៉ាំងឥតដំបែឥតដំបែទីដែរអូខេឥតដំបែឥតដំបែឥ
ឥតមេឥតដំបែឥតមេអូខេអរគុណបងនៃខកំពីប៉ុន្តែប៉ាប៉ាចង់និយាយពីរឿងដំបែសិនហើយចាំប៉ាប៉ានិយាយពីរឿងផលផ្លែតំពាំងបាយជូរអូខេខ29អរគុណគុណស្រីអេមែនប៉ុន្តែប៉ាប៉ាចង់និយាយពីរឿងមេដំបែសិនអូខេបនរំលងគឺបនដំប៉ាងឥតដំបែអត់មានមេទៀតទេហើយបើសិនជាដំប៉ាងឥតដំបែស្រាក៏អត់មេដែរស្រាក៏អត់ដំបែដែរអ្នកខ្លះក៏យល់តែផឹកស្រាពីព្រោះថាងព្រះយេស៊ូវផឹកស្រាអេព្រះអង្គមិនទទួលទានផលផ្លែនៃតំពាំងបាយជូរមិនមែនស្រាដែលមានមេក្នុងនឹងទេនំប៉ាំងក៏អត់មេស្រាក៏អត់មេដែរពាក្យថាស្រាគឺផលផ្លែតំពាំងបាយជូរគឺទឹកតំពាំងបាយជូរអមែនផលផ្លែតំពាំងបាយជូរគឺទឹកតំពាំងបាយជូរមិនមែនស្រាទេបើស្រាគឺមានមេក្នុងហ្នឹងឯងអូខេនៅថ្ងៃដំបូងនៃប៉ុននំប៉ាំងឥតដំបែប៉ុននំប៉ាំងឥតដំបែគឺនំប៉ាំងហ្នឹងសំបីតែក្នុងភូមិក្នុងស្រុកចំពោះជនជាតិដូដាអត់ត្រូវឲ្យមានមេដំបែក្នុងផ្ទះទេហើយនំប៉ាំងក៏ដោយអត់ត្រូវដាក់មេទេចឹងមិនប៉ាប៉ានិយាយថាពេលណាធ្វើវិធីលឿងប្រអំចាស់កុំយកនំប៉ាំងណាដែលមានមេប៉ាប៉ាពងរៀនអាហ្នឹងបើថាពេលយើងអត់ជំរើសយកទៅបើថាជ្រើសរើសយកបានកុំយកនំប៉ាំងដែលមានមេទឹកតំពាំងបាយជូរដូចគ្នាយកទឹកតំពាំងបាយជូរដែលសុទ្ធ 100% មែនមែនអរគុណបងនៅថ្ងៃដំបូងប៉ុននំប៉ាំងអត់ដំបាននោះពួកសិស្សមកឲ្យព្រះយេស៊ូវថាតាត្រង់សពព្រះហារតីឲ្យយើងខ្ញុំរៀបចំប៉ុនរំលងថ្វាយត្រង់សោយនៅទីណាត្រង់ឆ្លៃថាចូលទៅក្នុងទីក្រុងដល់មនុស្សអ្នកនោះឲ្យប្រាប់ថាលោកគ្រូមានប្រសាសន៍ថាអូខេឃើញទេនំប៉ាំងអត់ដំបែប៉ុនរំលងធ្វើនំប៉ាំងអត់ដំបែឥឡូវយើងទៅខ29អេមែនឥឡូវប៉ាប៉ាអានខ26ចុះណាម៉ាថាយ26ទៅ26ខ26អរគុណបងអេមែនគ្រាដែលកំពុងតែបរិភពនៅព្រះយេស៊ូវទ្រង់យកនំប៉ាំងនំប៉ាំងហ្នឹងគឺអត់ដំបែអេមែនហើយការទ្រង់បានប្រទានពរនោះកាច់ប្រទានឲ្យពួកសិស្សដោយបន្ទូថាចូលយកបរិភពចុះនេះជារូបរាងកាយខ្ញុំរូបរាងកាយខ្ញុំអត់ដំបែហ្ឡូរូបរាងកាយខ្ញុំអត់ដំបែរូបរាងកាយខ្ញុំព្រះប្រទានឲ្យខ្ញុំពេញចិត្តណាស់អត់ដំបែទេគឺមានព្រះវិញ្ញាណបរិសុទ្ធមានការបើកសំដែងបងប្អូនអូខេចូលយកបរិភពចុះនេះជារូបរាងកាយខ្ញុំនំប៉ាំងអត់ដំបែរូបរាងកាយខ្ញុំអត់មានដំបែរូបរាងកាយខ្ញុំអត់មានអំពើបាបរូបរាងកាយខ្ញុំអត់មានមេរូបរាងកាយខ្ញុំអត់ដំបែអមែនអូខេចូលយកទៅបរិភពចុះនេះជារូបរាងកាយខ្ញុំរួចត្រង់យកពេញមកប្រទានពោក៏ហុចទៅឲ្យគេដោយបន្ទូថាចូលយកបរិភពពីពេញនេះទាំងអស់គ្នាចុះអមែនត្បិតនេះជាឈាមលោហិតឈាមខ្ញុំគឺជាឈាមនៃសញ្ញាថ្មីឈាមនៃសញ្ញាថ្មីគឺជាអីគឺជាសម្ព័ន្ធមេត្រីថ្មីចំណងមេត្រីថ្មីមិនមែនក្រឹតវិន័យទៀតទេគឺជាលោហិតគឺជាព្រះគុណអូខេដែលបានជ្រោចចេញសម្រាប់ហេតុអីព្រះអង្គប្រើពាក្យជ្រោចក្នុងកាពិសញ្ញាចាស់ដើម្បីលៀងបាបសម្ដេចសង្ឃគេយកឈាមជ្រោចហេតុអីព្រះអង្គប្រើពាក្យដូចគ្នាជាឈាមរបស់ខ្ញុំជ្រោចអូខេដែលបានជ្រោចចេញសម្រាប់មនុស្សជាច្រើនប្រយោជន៍និងផ្ដាច់បាបយើងផ្ដាច់បាបដោយសារអីលោហិតបើអត់មានលោហិតទេអត់បានផ្ដាច់ទេហើយដូច្នេះហើយបងសគុតលោហិតដើម្បីជ្រោចលោហិតមកលើផែនដីនេះបើអត់មានលោហិតទេអំពើបាបនៅតែមានហើយដូច្នេះកូនឯងយល់ហើយថាហេតុអីប៉ាប៉ាអធិដ្ឋានលោហិតប្រងលោហិតត្រង់លោហិតប្រងមកគ្រប់ដណ្ដប់លើកូនសូមព្រះអង្គចាក់លោហិតប្រងមកគ្រប់ដណ្ដប់លើកូនលោហិតព្រះគុណសញ្ញាថ្មីលុបលាងបាបលុនទូបាបមិនគ្រប់គ្រាន់ទេយកលោហិតមកលោហិតគឺនៅជុំវិញយើងរហូតតាំងពីចំនួនព្រះយេស៊ូវសគត់មកលោហិតមាននៅក្បែរយើងរហូតយកលោហិតនឹងមកគ្រប់ដណ្ដប់លើកូនទៅលើខ្លួនឯងទៅអូខេសម្រាប់មនុស្សជាច្រើនប្រយោជន៍និងផ្ដាច់បាប
រូបរាងកាយឥតដំបែលោហិតបរិសុទ្ធអូខេតែខ្ញុំប្រាប់អ្នករាល់គ្នាថាពីនេះតទៅមុខសូមស្ដាប់ខ្ញុំមិនផឹកផឹកតើប្រងមានព្រមទៅថាផឹកស្រាដែលមានមេអត់ទេសូមស្ដាប់ខ្ញុំមិនផឹកពីផលផ្លែទំពាំងបាយជូរអះផលផ្លែទំពាំងបាយជូរគឺជាទឹកទំពាំងបាយជូរដែលឥតមានមេពួកសាវកទទួលនំប៉័ងឥតដំបែជាមួយនឹងទឹកទំពាំងបាយជូរ 100% ដែលអត់មានដំបែដែរព្រះកាយឥតដំបែលោហិតឥតដំបែអ្នកខ្លះយល់លេសផឹកស្រាផឹកចុះឲ្យគេផឹកទៅគេអត់យល់នៃអីទេដំបែតំណាងអំពើបាបរូបរាងកាយព្រះអង្គអញ្ចឹងថាបុណ្យនំប៉័ងឥតដំបែបុណ្យព្រះកាយព្រះអង្គដែលអត់មានអំពើបាបបុណ្យរំលងឃើញលោហិតព្រះអង្គនៅលើយ៉ាបទ្វារទេវតានៃសេចក្តីស្លាប់រំលងអញ្ចឹងថាបុណ្យរំលងឃើញអីឃើញលោហិតដែលអត់មានអំពើបាបពេញមានទឹកទំពាំងបាយជូរដែលអត់មានមេសម្ព័ន្ធមេត្រីថ្មីសញ្ញាថ្មីលោហិតព្រះគុណសង្ឃឹមថាបងប្អូនយល់សូមអមទានព្រះ